ទោសការរិះគន់មិនសមចិត្តមាត់ពីសំណាក់មហាជនចំពោះស្ទាយថតរូបរបស់អ្នកផលិតមាតិកាលើបណ្ដាញសង្គមម្នាក់អ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានចេញមកប្រតិកម្មនិងធ្វើការរិះគន់មិនសមចិត្តមាត់ចំពោះស្ទាយថតរូបរបស់អ្នកផលិតមាតិកាលើបណ្ដាញសង្គមម្នាក់ដែលគេស្គាល់ថា Santa KH ដែលប្រើកាយវិការថតរូបមិនសមរម្យនៅកន្លែងរូបសំណាក់សេះសមុទ្របាញ់ទឹកដែលស្ថិតនៅក្រុងកំពតនៅព្រឹកថ្ងៃទី25ខែមេសាឆ្នាំ2024នេះមហាជនបានលើកឡើងថាពាក់ព័ន្ធកាយវិការថតរូបបែបនេះហាក់បីដូចជាលេងសើចជ្រុលពេកធ្វើឲ្យប៉ះពាល់ដល់កិត្តិយសដល់កម្ពុជានៅពេលបង្ហោះចេញនៅលើបណ្ដាញសង្គមគណៈទីតាំងនោះគឺជាទីកន្លែងទេសចរដែលមានភ្ញៀវជាតិនិងអន្តរជាតិជាច្រើនមកកំសាន្តជាមួយគ្នានេះលោកស្នងការនគរបាលខេត្តកំពតបានលើកឡើងថាមុខមាត់ស្អាតបាតតែគ្មានសីលធម៌ក្នុងខ្លួនលោកគិតថាការថតបែបនេះជាការត្រឹមត្រូវដែរឬទេនេះជាទង្វើគ្មានសីលធម៌និងជាគំរូអាក្រក់ហើយនេះគឺជាការមាក់ងាយមកលើការខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំខេត្តកំពតសូមលោកលុបរូបនេះចេញជាបន្ទាន់គោរំលឹកផងដែរថានៅមួយរយៈចុងក្រោយនេះរូបសំណាក់សេះសមុទ្របាញ់ទឹកកំពុងក្លាយជាទីទេសចរដ៏ទាក់ទាញមួយនៅកម្ពុជាពិសេសអំឡុងពេលសង្គ្រាមឆ្លងឆ្នាំថ្មីនេះតែម្ដងជាមួយសមិទ្ធផលថ្មីសន្លាងពុំធ្លាប់មាននាពេលកន្លងមករហូតឆ្នាំថ្មីនេះខេត្តកំពតដណ្ដើមបានតំណែង Top 5នៃខេត្តដែលមានសក្តានុពលមានអ្នកទេសចរទៅលេងកំសាន្តច្រើនជាងគេទាំង25ខេត្តក្រុង Wafa 178វេទិកាកំសាន្តដ៏បំផុតប្រចាំតំបន់អាស៊ីមានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងកិច្ចនៃតែមួយក្រុមតែមួយដុល្លារប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់688ដុល្លារបំពេញសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានពិន្ទុប្រដូរង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបានជូន Wafa 178ប៉ុណ្ណោះ Wafa 178